Morta. ចាដល់ចាឌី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 អូចាអានោះអត់ដល់ឌីចាអានោះចាអានោះសំយោអានេះមករុញណាស់លើកឌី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 វ៉ាវដេញច្រើនមែនអូក្លាប់ឡើយក្លាប់ឡើយអូខេដល់ទៅវិញប៉ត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 នេះចុះរុញរុញរុញពីក្នុងហ្នឹងយ៉េកូត Mm-hmm.
Okay.